ណែពួកយើងនាំគ្នានោះស្រែដើម្បីបង្ហាប់ដៃThank you.
ំបញ្ញារំលេចខ្លួនហើយវារើស្រែតំល្បឹងល្បើយព្រឺឆាបឆាយសដោយសំឡៃព្រឺឆាបឆាយសដោយសំឡៃNo, no.